គណៈជនជាទីមេត្រីនាយរដ្ឋមន្ត្រីអង់គ្លេសបានបញ្ ha ញកដីរំពឹងថាអ្វីៗនឹងប្រសាឡើងនៅមុនថ្ងៃប៉ុននោះឯងប៉ុន្តែគ្រប់គ្នាត្រូវត្រៀមសម្រាប់ការផ្ទុះរលកទី2នៃការឆ្លងជំងឺរាតត្បាតសកល COVID-19 ដែលអាចនឹងកើតមានឡើងផងដែរ នេះជារដ្ឋមន្ត្រីអង់គ្លេសលោក Boris Johnson បានរំពឹងថាអ្វីៗអាចនឹងត្រឡប់ទៅរកសភាពធម្មតាវិញនៅមុនថ្ងៃបុណ្យគ្រីស្មាស់នៅចុងខែធ្នូឆ្នាំ2020ប៉ុន្តែលោកក៏បានណែនាំឲ្យគ្រប់គ្នាត្រៀមសម្រាប់ស្ថានភាពអាក្រក់គឺការផ្ទុះឡើងកូវីដ -19 រលកទី2ដែលអាចនឹងកើតឡើងផងដែរនេះបតាមការចេញផ្សាយដោយសារព័ត៌មាន CNA នៅព្រឹកថ្ងៃសៅរ៍ទី18ខែកក្កដាឆ្នាំ2020អង់គ្លេសមានមនុស្សស្លាប់រហូតដល់ជាង45,200នាក់ដោយសារតែជំងឺកូវីដ -19 ដែលទួលលេខនេះគឺខ្ពស់ ជាងគេបំផុតនៅដំបន់អឺរ៉ុបក្នុងចំណោមករណីឆ្លងសរុបជាង293000នាក់បច្ចុប្បន្នអង់គ្លេសបានចាប់ផ្ដើមសម្ពាធមើលអំពីលទ្ធភាពនៃការដោះវិធានការរដ្ឋបិត្របន្តតាមទៀតខណៈដែលស្ថានភាពកូវីដ -19 នៅដំបន់អឺរ៉ុបទាំងមូលបានធូរស្រាល lang វិញជាង១០%ទៀតនៅទូទាំងពិភពលោកចំពោះបញ្ហានេះនាយករដ្ឋមន្ត្រីអង់គ្លេសលោក Boris Johnson បានលើកឡើងថាវាគឺជាក្តីសង្ឃឹមយ៉ាងខ្លាំងនិងຫມត់មំរបស់ខ្ញុំដែលថាយើងអាចពីនិតមើល lang វិញចំពោះវិធានការរដ្ឋបិត្រនិងអាន អ្នកអមៀងការផ្លាស់ប្ដូរដើម្បីនាំយកជីវិតធម្មតាត្រឡប់មកវិញជាបੰដាបੰដាចាប់ពីខែវិច្ឆិកាខាងមុខនេះដែលអាចទៅរួចនៅមុនថ្ងៃបុណ្យគ្រិស្មាគួរបញ្ជាក់ផងដែរថាទោះបីជាអង់គ្លេសចាំងដកវិធានការរដ្ឋបិទបន្ថែមក្នុងនោះមានដូចជាការបន្ធូរបន្ថយវិធានការសកម្មភាពសวัสดิភាពនៅក្នុងសង្គមក៏ដោយក៏ការប្រុងប្រយ័ត្ននៅតែត្រូវបានណែនាំព្រោះគំរូពីប្រទេសមួយចំនួនមានរួចស្រេចទៅហើយជាពិសេសនៅពេលដែលពួកគេបានគិតថាអាចយកឈ្នះ Covid-19 ប៉ុន្តែបែបជាផ្ទុះនៅការឆ្លង វិញគួរឲ្យព្រួយបារម្ភប៉ុត